យល់ទេការពារហើយចាំថាពីណាពីកែនេះត្រូវអមមកជួយហ្មងអមមកជួយការពារតម្លាក់មួយមកវិស័យយើងលេងបំរើ4ហើយបើសិននេះធម្មតាគេញាក់3 4នាក់អញ្ចឹងគាត់តបឆាត្រូវទាញពីណាមួយឲ្យមកបិទហ្មងដើម្បីយើងទប់គេសិនមើលរបៀបគេលេងតង់ទី2ចាំយើងរក4លេងយល់ទេគឺចំហដូចខ្ញុំប្រាប់ចឹងកុំនៅឈរស្មើទន្ទឹមគេយើងលេងកុំផលអត់ផ្សាយពួកយើងឡាអត់ផ្សាយទៅឈរមើលស្មើគេហ្មងអត់មានមើលបាល់ទេត្រូវមើលតែមើលបានហើយយល់ទេចឹងបើគាត់ងាកទៅណាងាកទៅនឹងតាមពួកមិនអារម្មណ៍របស់គាត់មួយមកគឺអារម្មណ៍របស់គាត់អត់ល្អហើយគាត់ចាប់ផ្ដើមភ្លេចមួយចិត្តគាត់ហឹងគ្នាចឹងទៅតែធ្វើមិនកុំគាត់ឲ្យគាត់ទៀតអូនខ្ញុំទីវិយុទ្ធហាត់ចិត្តដាច់បោះឲ្យច្រើនយល់គាត់ទីគាត់តែតែមានរបស់ជើងគាត់ពីជើងគាត់ចូលប្រអប់ទីនឹងដៃអាចលេឡាឡាពេលណាដែលគាត់ច្រើនគេភ័យចឹងបើសិនបំរើគាត់ផ្ទះមកកាន់តែច្រើនបាល់ចូលអប់ទីកាន់ច្រើនលេឡាហើយតែបើយើងអត់ព្យាយាមខុសបាល់ចូលទេគេនៅតែមានអត់ខ្វល់គេព្យាយាមធ្វើម៉េចបំរើបានបាល់ព្រាមសម្រេចចិត្តមកលើតែបើម្នាក់ឯងមានឱកាសទៅត្មងទៅតោះនេះត្រូវទាត់ត្រូវបោះហូចក៏បន្ទោគ្នាហើយលើកទឹកចិត្តគ្នាហាមតែខាត់ដោយសារការពីគឺដូចយ៉ាងគេប្រកាសជាឌឺដងនេះយើងអញញឹមអត់ធ្មត់ណាជៀមទាំងអាទាត់ដាក់បើការពីគេឌឺពេកទាត់ដាក់មកយល់ទាញដាក់មកស៊ូប៉ប៉តោះនេះចំណុចសំខាន់បំផុតក្នុងបាល់ទាត់ទំនុកចិត្តខ្លួនឯងចាញ់ឈ្នះមិនអូនលើកចិត្តគ្នាពេលខ្លះអាចការពីទៅខុសបើនឹងស្រែកមិនក៏អញ្ចឹងពេលនោះហើយគាត់ចិត្តដឹងទៅគឺព្យាយាមលើកទឹកចិត្តគ្នាថាលើក